បាននៅក្នុង Facebook ផងដែរអញ្ចឹងថ្ងៃនេះចំណាប់អារម្មណ៍របស់ខ្ញុំបកណាអាត្មាភាពនឹងគឺมันមានច្រើនទេគឺដើម្បីផ្ដល់ឱកាសឲ្យប្រិយមិត្តញាតិញោមទាំងអស់ដែលបានស្ដាប់កម្មវិធីយើងឲ្យបានចូលរួមបញ្ចេញនៅមតិយោបល់និងគំនិតជាពិសេសយើងចង់បានមតិផ្ទុយអង្គការពីម្សិលមិញមានមិនដឹងថាជាកុហកឬអត់ប្រហែលជាកុហកគឺគាត់ឈ្មោះទីមកពីខេត្តព្រៃវែងអញ្ចឹងថ្ងៃនេះយើងនឹងស្វាគមន៍គាត់ទៀតក៏ប៉ុន្តែបច្ចុប្បន្នឥឡូវនេះគឺមិនទាន់បានឃើញគាត់ខលចូលទេអញ្ចឹងយើងនៅតែបើកលេខដើម្បីទទួលអ្នកដែលមានមតិផ្ទុយដូចជាឧបាសកឬមិនដឹងឬមកប្អូនឬមកបងទីក៏មិនដឹងទេនឹងឯងដោយសារតែគាត់គ្រាន់តែប្រាប់ឈ្មោះថាទីមកពីខេត្តព្រៃវែងអញ្ចឹងទៅគាត់បានលើកឡើងថាបដិជគុណកុំបកស្រាយនិងកុំតេះដៀលកុំទៀមតាមគាត់ថាកុំជិះកុំបរិហាគេគាត់នៅពេលដែលគាត់នឹងកុំមើងងាយគាត់អីផ្សេងផ្សេងដែលគាត់បានលើកឡើងម្សិលមិញដោយសារតែពេលវេលាខ្លីក៏បានដាច់ទៅវិញទៅដល់ម៉ោងណាអញ្ចឹងបើសិនណាបើញាតិញោមមានមតិផ្ទុយនឹងគឺយើងផ្ដល់ឱកាសឲ្យញាតិញោមសម្រាប់ខលចូលពីព្រោះយើងស្វាគមន៍រាល់មតិផ្ទុយទាំងឡាយកាលណាដែលយើងដឹងថាកាលណាដែលគាត់នៅមានមតិផ្ទុយអំពីការយល់ឃើញរបស់កម្មវិធីរបស់ទូបង្គំរបស់ខ្ញុំបកណាទាំងពីរព្រះអង្គឬមួយក៏គាត់អត់ជ្រះឆ្លាស់នៅក្នុងការបកស្រាយរបស់ទូរបស់ខ្ញុំបកណាទាំងពីរអង្គនឹងទេអញ្ចឹងយើងនឹងនៅតែស្វាគមន៍ពីព្រោះថាការជជែកបែកញាច់ដេញដោលគឺជាផ្លូវមួយដើម្បីយើងរកការពិតស្វែងរកការពិតទាំងអស់គ្នាបើសិនណាបើយើងនៅតែមានមតិនៅតែឆ្ងល់នៅតែមានគំនិតផ្ទុយហើយយើងមិនបញ្ចេញមតិយើងមិនបញ្ចេញយោបល់យើងមិនដាក់បញ្ហានឹងលើកឡើងនៅលើតុដើម្បីជជែកគ្នាដោះស្រាយទេនោះមន្ទិលសង្ស័យរបស់យើងគឺនៅតែមានមន្ទិលតែមិនមានផ្លូវចេញទេក៏ប៉ុន្តែប្រសិនណាបើយើងដាក់បញ្ហាទាំងអស់នឹងនៅលើតុចរចាគ្នាមកហើយយើងវែកញែករកហេតុដោយផលរកចំណុចរួមដើម្បីយើងត្រឹមត្រូវទាំងអស់គ្នានៅក្នុងពុទ្ធសាសនាផងនៅក្នុងសង្គមផងអញ្ចឹងប្រធានបទដែលយើងលើកឡើងអំពីគុណនេះឬមួយក៏របៀបនៃការធ្វើបុណ្យឬមួយក៏យើងលើកឡើងផ្សេងអំពីប្រធានបទដែលបានលើកឡើងនឹងញាតិញោមណាក៏ដោយឲ្យតែញាតិញោមមានមតិផ្ទុយញាតិញោមអាចខលចូលមកតាមរយៈលេខទូរស័ព្ទ2000ខ្សែទី1 092 48 46និង46 092 48 46 46ប្រព័ន្ធទី2គឺមាន015មានលេខ015 26និង90និង91ញាតិញោមអាចនៅតែបន្តខលចូលរួមនៅក្នុងកម្មវិធីរបស់យើងផងដែរយើងស្វាគមន៍បំផុតចំពោះអ្នកដែលមានមតិផ្ទុយដោយនៅក្នុង Facebook ក៏ដោយនៅណាក៏ដោយមកប្រកាសលេខហ្នឹងគឺដើម្បីឲ្យញាតិញោមនៅក្នុង Facebook នៅក្នុងអីហ្នឹងដែរគាត់មានមតិដែរគាត់មានការដែរគាត់បានលើកឡើងផ្ទុយអំពីការយល់ឃើញរបស់កម្មវិធីហ្នឹងហើយអញ្ចឹងចំណាប់អារម្មណ៍របស់ខ្ញុំបកណាហ្នឹងអាត្មាសូមធ្វើចំណាប់អារម្មណ៍បន្តិចទៀតតាក់ទងទៅនឹងរឿងដែលគេប្អូនប្រុសទីមកហៅប្អូនប្រុសទៅព្រោះសលេងរៀងនៅក្មេងដែរមិនដឹងថាជាប្អូនប្រុសឬមួយក៏ជាប្រសងទេគាត់លើកឡើងថាសូមព្រះអង្គនឹងកុំដៀលថាកណានឹងធ្វើបន់ខុសព្រោះអីគាត់ទៅស្ដាប់នៅវេទិកាផ្សេងផ្សេងហ្នឹងគេជេរគាត់ថាគាត់នឹងធ្វើបន់គ្មានប្រយោជន៍ថាគាត់នឹងស្អីស្អីអញ្ចឹងណាវាសំខាន់វាអត់សំខាន់ថាតើការតេះដៀលរបស់គេនឹងវាយ៉ាងម៉េចទេអាត្មាចង់អោសជាតម្រុយឲ្យញោមទីនៅឯខេត្តព្រៃវែងឬមកក៏បដិជគុណទីនៅឯខេត្តព្រៃវែងហ្នឹងណាឲ្យបានដឹងជាមុនសិនថាតបងដៃបំផុតចិត្តរបស់ព្រះអង្គនឹងជ្រះថ្លាបរិសុទ្ធហើយឬនៅបើសិនណាបើយើងធ្វើបុណ្យទោះបីជាគេតេះដៀលថាយើងមិនធ្វើបុណ្យក៏គ្មានទៅជាក្បាលវើមុខដែរឧទាហរណ៍ថាយើងនឹង
ឧទាហរណ៍ថាយើងនឹងធ្វើសេចក្តីល្អត្រឹមត្រូវបន្ទាប់មកមានបុគ្គលខូចតេះដៀលថាយើងមិនបានធ្វើរឿងល្អត្រឹមត្រូវទេហើយវាមិនមែនទៅតាមមាត់គេថាទេឥឡូវបើសិនណាបើយើងធ្វើរឿងអកុសលផ្សេងផ្សេងបន្ទាប់មកយើងធ្លាក់ទៅនរកឧទាហរណ៍ណាហើយមានបុគ្គលផ្សេងម្នាក់ទេថាឯងធ្វើអញ្ចឹងមិនធ្លាក់ទៅនរកទេបើយើងធ្វើអំពើល្អហើយយើងធ្វើអំពើល្អហើយធ្លាក់នរកទោះបីជាគេថាយើងនឹងធ្លាក់នរកក៏វាត្រូវតែធ្លាក់បើទោះបីជាគេថាយើងនឹងឡើងឋានសួគ៌ក៏វានៅតែយើងធ្លាក់នរកពីព្រោះអីពីព្រោះយើងបានធ្វើអំពើខូចផ្សេងផ្សេងឥឡូវឧទាហរណ៍តែយើងជាចោរទៅប្លន់ទៅឆក់គេយើងទៅឆក់គេបន្ទាប់មកប៉លិសចាប់វាយយើងងាប់ឯងវាយយើងក្បែរងាប់ឯងចឹងរបួសធ្ងន់ឯងអញ្ចឹងទៅដល់ពេលមានបុគ្គលម្នាក់ទៀតគាត់មកថាអ្នកនេះមិនមែនធ្វើចោរទេគាត់គឺជាមនុស្សល្អត្រឹមត្រូវទេទោះបីជាគេថាអញ្ចឹងក៏យើងនៅតែជាចោរបើទោះបីជាគេអត់ថាក៏នៅតែក៏យើងនៅតែជាចោរហេតុនេះពីព្រោះសកម្មភាពរបស់យើងគឺបានលួចទ្រព្យសម្បត្តិរបស់អ្នកដទៃរួចបាត់ទៅហើយអាកន្លែងហ្នឹងគេហៅថាសម្បារិអាការងាររបស់យើងវាបញ្ជាក់អំពីអត្តចរិតរបស់យើងការងាររបស់យើងយ៉ាងម៉េចអត្តចរិតរបស់យើងបែបនោះអត្តចរិតរបស់យើងបែបនោះទើបការងាររបស់យើងបែបហ្នឹងអត្តចរិតរបស់យើងវាបញ្ជាក់អំពីការងារយ៉ាងម៉េចគឺអត្តចរិតរបស់មនុស្សហ្នឹងយ៉ាងហ្នឹងហើយដល់ពេលអញ្ចឹងបើទោះបីជាយើងនឹងធ្វើបុណ្យហើយគេតេះដៀលថាយើងមិនបានធ្វើបុណ្យទេក៏វាអត់ទៅតាមមាត់គេថាដែរវាទៅតាមមាត់គេថាទេបើសិនណាជាទៅតាមមាត់គេថាអញ្ចឹងនៅក្នុងសង្គមនៃពិភពលោកយើងទាំងអស់ហ្នឹងគ្មានមនុស្សល្អគ្មានមនុស្សត្រឹមត្រូវទេពីព្រោះអីបានអញ្ចឹងមនុស្សអាក្រក់វាច្រើនណាស់ដូចជានៅក្នុងពាក្យរបស់ពួក Western ណាពួកនៅក្នុងប៉ៃខាងអឺរ៉ុបគេនិយាយថាម៉េចហ៎គេនិយាយថាហេតុអីបានប្រះបង្កើតមនុស្សអាក្រក់ច្រើនម៉េះគេថាអញ្ចឹងណាគេថាអញ្ចឹងហេតុអីបានជាប្រះបង្កើតមនុស្សអាក្រក់ច្រើនម៉េះបើទោះបីជាគេមិនថាក៏មនុស្សអាក្រក់វាច្រើនបើទោះបីជាវាមិនទៅតាមមាត់គេថានឹងទេវាអត់ទៅតាមមាត់គេថាទេហើយដល់ពេលអញ្ចឹងយើងធ្វើបុណ្យយើងធ្វើសេចក្តីល្អទោះបីជាគេថាឲ្យយើងទៅធ្លាក់នរកក៏វាអត់ទៅតាមមាត់គេថាហើយបើយើងធ្វើសេចក្តីអាក្រក់ហើយមានគេថាយើងធ្វើសេចក្តីល្អក៏អត់វាទៅតាមមាត់គេថាដែរថាវាអត់សំខាន់ថាទៅតាមមាត់គេថាទេបើសិនណាជាទៅតាមតែមាត់គេថាអញ្ចឹងងាប់ហើយមនុស្សនៅក្នុងស្រុកខ្មែរនឹងមិនដឹងជាទៅជាយ៉ាងណាទេព្រោះអីអ្នកខ្លះឥឡូវយើងពិចារណាមើលឧទាហរណ៍ទេណាអ្នកលោកក្តាមឈូសគាត់អុជធូបបន់ស្រន់មិនដឹងជាគាត់បងស្រន់តែខ្ញុំសូមឲ្យខ្ញុំបើកាណាសូមឲ្យខ្ញុំនឹងរកស៊ីមានបានកាត់ការវិគមតិចតិចុំរហូតមានសុខមានបានអីចឹងណាហើយគាត់មុខរបររបស់គាត់លក់ក្តាមមឈូសអាមុខរបរគាត់លក់ក្តាមមឈូសដល់ពេលគាត់ទៅបនសន់បនឲ្យមុខរបររបស់គាត់នឹងទៅមុខរីចម្រើនអញ្ចឹងមានន័យប្រដាប់បនឲ្យមិនងាប់ហ្នឹងទី1ទី2 8 8ក៏អញ្ចឹងហ្នឹងសូមឲ្យមុខរបរខ្ញុំបើកាណាសូមឲ្យមុខរបរខ្ញុំដូនតាប្រអិនប្រពំឲ្យសូមជួយឲ្យមុខរបរខ្ញុំនឹងរីចម្រើនទៅមុខទៅដល់ពេលបន់អញ្ចឹងមានន័យថាម៉េចបន់ឲ្យមនុស្សឈឺឃើញឯសិតតាជាការសិតតាជាអ្នកដែលបន់ទៅរអាបន់ខុសមានន័យថាបន់ស្រន់សុំសេចក្តីសុខផ្សេងផ្សេងឧទាហរណ៍ថាទឹកអុជធូបប៉ិនកោដៃអុជធូបប៉ិនកោដៃឲ្យបន់ស្រន់ថាសូមឲ្យខ្ញុំនឹងរកស៊ីមានបានសូមឲ្យខ្ញុំនឹងអីអីសពបែបសពយ៉ាងអញ្ចឹងទៅណាដល់ពេលអញ្ចឹងថាវាអត់ទៅតាមមាត់ដែលខ្លួនឯងនឹងបន់ស្រន់នឹងទេវាសំខាន់ទៅលើសកម្មភាពរាល់ថ្ងៃថាយើងកំពុងតែធ្វើអីឧទាហរណ៍ថាយើងធ្វើសេចក្តីល្អបានមកវិញល្អក៏ប៉ុន្តែសំខាន់អាសកម្មភាពដែលយើងធ្វើនឹងល្អមែនអត់យើងនៅត្រើយមកខាងយើងនៅត្រើយមកខាងយើងអុជធូបដល់ពេលយើងអុជធូបយើងបន់ស្រន់ថាសូមឲ្យខ្ញុំនឹងទៅដល់ត្រើយមកខាងទៀតដោយសូមឲ្យខ្ញុំទៅបានទៅដល់ត្រើយមកខាងទៀតតាមសេចក្តីប្រាថ្នារបស់ខ្ញុំដែលខ្ញុំចង់ទៅស៊ីកន្ទាវនៅត្រើយមកខាងទៀតដល់ពេលផ្លូវដែលយើងត្រូវធ្វើគឺសកម្មភាពដែលយើងត្រូវធ្វើនឹងទី1គឺយើងជិះទូកទី2គឺយើងឆ្លងស្ពានទី3គឺយើងហែលទឹកអេសបបែបយ៉ាងប៉ុន្តែបើសិនជាយើងនៅតែអង្គុយបន់នៅកន្លែងហ្នឹងសួរថាតើសកម្មភាពរបស់យើងទៅដល់តើតើខ្លួនយើងនេះទៅដល់អត្រ័យមួយខាងហ្នឹងទេគឺអត់ទេ
ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងក៏ដូចគ្នាអញ្ចឹងដែរមិនដែរព្រះអង្គមិនដែរព្រះអង្គឯណាទៅថាអស់មួយពីរបីប្រោះមនុស្សនឹងទៅបានទេវាអត់អាចតើតែមានឧបនិស្ស័យដែលអាចប្រោះបានហើយប្រោះបានហ្នឹងគឺធ្វើយ៉ាងម៉េចគឺព្រះអង្គទៅទេសនាពញ្ញុលពញ្ញុលមនុស្សនឹងឲ្យយល់ដឹងនៅសច្ចធម៌ពញ្ញុលមនុស្សនឹងឲ្យយល់ដឹងនៅអវ័យដែលមនុស្សនឹងកំពុងតែដើរផ្លូវខុសដល់ពេលដើរផ្លូវខុសព្រះអង្គទៅពយល់ឲ្យមនុស្សនឹងយល់ដល់ពេលមនុស្សនឹងយល់នឹងប្រតិបត្តិសកម្មភាពខ្លួនឯងកែខ្លួនឯងមិនមែនព្រះមកកែគឺមនុស្សឧទាហរណ៍ថាមេរៀនត្រឹមត្រូវប្រពុតបរៀនត្រឹមត្រូវហើយក៏ប៉ុន្តែមនុស្សនឹងអត់យកទៅបដិបត្តិតាមទេសួរថាតើវាបានសេចក្តីល្អមកពីណាគឺវាអត់មានអញ្ចឹងណាដូចគ្នាចឹងដែរឥឡូវយើងលើកពីរឿងគុណដែលដាក់យើងឆ្លើយតបសំណួរមិញគឺយើងឆ្លើយតបជាមួយនឹងអ្នកដែលខំចូលរួមការពីម្សិលមិញគឺគាត់ឈ្មោះទីហ្នឹងឬគាត់ថាសូមព្រះអង្គនឹងទេសនានឹងកុំទេសដៀលគេអីណាសូមព្រះអង្គនឹងកុំស្អីស្អីហ្នឹងគឺថាកុំចេះគឺថាគឺគាត់នឹងខលមកហ្នឹងគឺដើម្បីឲ្យយើងនឹងធ្វើទៅតាមតណ្ហារបស់គាត់គាត់ចង់បានចេះយើងត្រូវធ្វើតាមគាត់ចុះគាត់ចង់បានចុះយើងត្រូវធ្វើតាមចេះមកសូមប្រាប់ឲ្យហើយណាអាត្មានឹងមកនឹងគឺគ្មានបំពេញបំណងកិលេសតណ្ហារបស់បុគ្គលណាមួយទេតែខួរក្បាលរបស់ខ្ញុំប្រកាសណាយល់ឃើញថាអ្មេចត្រូវអ្មេចខុសហើយគឺខ្ញុំណាធ្វើអញ្ចឹងហើយគឺអត់ធ្វើទៅតាមតណ្ហារបស់បុគ្គលណាម្នាក់ទេសូមជម្រាបជូនជាមុនដូចគ្នាចឹងដែរអ្នកដែលខលចូលរួមគុំថាងដូចគុណនិយាយឲ្យវាសុភាពបន្តិចទៅសំជាសមណៈសក្តិបុត្រហើយពាក្យរបស់ព្រះសម្មាសម្ពុទ្ធគ្មានពាក្យអីណាអាក្រក់គ្មានពាក្យអីដែលជេរគេជេរឯងអញ្ចឹងទេអញ្ចឹងអញ្ចឹងណាអាត្មាអត់មានឆ្លើយតបយ៉ាងម៉េចទេគឺមកឆ្លើយថាការពីសម័យព្រះវាអត់មានមនុស្សខូចបើមានមនុស្សខូចប្រហែលជាអត់មានមនុស្សខូចដូចអាបកុលដែលធ្វើហេតុឲ្យគេជេរហ្នឹងបើសិនជាមានមនុស្សខូចធ្វើហេតុឲ្យគេជេរអញ្ចឹងក៏ប្រហែលជាព្រះប្រើពាក្យអញ្ចឹងដែរមកគិតអញ្ចឹងដែរទៅវិញទៅអាហ្នឹងយើងគិតងាយងាយដើម្បីវាធូរខួរក្បាលកុំតឹងចិត្តជាមួយនឹងបកុលប្រភេទអញ្ចឹងពេកពីព្រោះអីនៅក្នុងសង្គមខ្មែររបស់យើងមនុស្សដែលយល់ខុសវាច្រើនមនុស្សឡើងមិនពិភពលោកថាមនុស្សអក្រក់វាច្រើនដល់ពេលមនុស្សអក្រក់ច្រើនការងាររបស់មនុស្សអក្រក់គឺតាមកំទេចវាយមនុស្សល្អលៀបពណ៌តេះដៀលអុចអាចអោអុចអុចអាលឌៀមតាមជាហេតុធ្វើឲ្យមនុស្សល្អនឹងរស់អត់បានដល់ពេលមនុស្សល្អរស់អត់បានមនុស្សល្អចេញសកម្មភាពធ្វើការដល់ពេលចេញសកម្មភាពធ្វើការគឺប៉ះហើយប៉ះមនុស្សខូចទាំងឡាយជាពិសេសមនុស្សទាំងឡាយណាដែលធ្វើខ្លួនឯងនឹងអត់ធ្វើល្អទេក៏ប៉ុន្តែចង់បានឈ្មោះល្អនៅតែកន្តឹមតឹមតឹមកន្តឹមតឹមទេសនាកន្តឹមតឹមផ្អែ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 មទេសនាផ្អែមផ្អែមនឹងកែសង្គមបានអត់តាំងតែពីដើមមកមិនដែលឃើញពីណានឹងទេសនាប៉ែប៉ែឲ្យកែសង្គមទៅជាមានយុត្តិធម៌បានទេទៅជាមនុស្សសបោចាយសបាយស៊ីបានទេវាអត់មានវាមានតែអីវាមានតែបញ្យលដែលលោកចនកេណេឌីគាត់និយាយថាតើតែយើងបង្រៀនមនុស្សឲ្យចេះស្ទូចត្រីមិនមែនយកត្រីឲ្យមនុស្សស៊ីទេហើយយើងមកហ្នឹងគឺយើងមិនមែនមកកែគាត់ទេគឺយើងមកបើកបង្ហាញការពិតតាយើងបើកបង្ហាញការយល់ដឹងរបស់យើងប៉ុណ្ណឹងចំណេះដឹងកម្រិតនៃការយល់ដឹងរបស់កម្មវិធីពោជ័យជីវិតគឺអាត្មាមានប៉ុណ្ណឹងបើសិនណាជាយល់ខុសទេចូលមកលេខទូរស័ព្ទមាន2ប្រព័ន្ធយើងប្រកាសសពមួយដងយើងប្រកាសរាល់តែដងថាឲ្យតែមានមតិបន្ទុយស្វាគមន៍ទាំងអស់ស្វាគមន៍ទាំងអស់ទាំងកោះទាំងប្រសងណាក៏ដោយតែយើងសុំតែផ្ដាំមួយទេមកជាមួយនឹងហេតុផលកុំយកអំណាចមកគៀបសង្កត់កុំគម្រាមកុំតេះដៀកុំគម្រាមគេតាមបែបមានខ្លួនឯងមានអំណាចមានលុយមកគៀបសង្កត់គេសុំតែប៉ុណ្ណឹងទេបើសិនណាបើមកជាមួយនឹងទី1បើសិនជាណាជាមកជាមួយនឹងមិនមានហេតុផលមកជាមួយទេមកក្នុងភាពជាមនុស្សមកជាភេទរភាពជាបងជាប្អូនអានឹងយើងអាចស្វាគមន៍បានក៏ប៉ុន្តែបើសិនណាមកជាមួយនឹងខ្លួនឯងនឹងមានអំណាចខ្លួនឯងនឹងមានតួនាទីមានឋានន្តរៈសក្តិគម្រាមកំហែងគេអានឹងមិនបាច់មកល្អជាងអញ្ចឹងទូបង្គំខ្ញុំប្រកាសណានឹងគឺប្រកាសឲ្យប្រកាសទៀតគឺថាឲ្យតែអ្នកមានមតិផ្ទុយគឺស្វាគមន៍ជានិច្ចស្វាគមន៍ជានិច្ចរាល់មតិផ្ទុយ
អញ្ចឹងមកហើយអញ្ចឹងយើងអាចទទួលប្រព័ន្ធទូរស័ព្ទទៅលោកមានអីចាប់អារម្មណ៍ទេបើអត់មានទេយើងលើកលែងមួយអញ្ចឹងគណៈទទួលទៅកម្មវិធីពោជ័យជីវិតសុំចម្រើនពរគណៈសុំថាវាយវាយគុំទីចម្ងាយគុំសាចម្រើនពរសុខគុំយ៉ាប់មែនគណៈអូសាធុបងជិច្ចខមកពីខេត្តព្រៃវែងមានអីចូលរួមចង់នឹងកម្មវិធីថ្ងៃហ្នឹងប្រធានបទអំពីអ្វីដែរគុំចាយើងលើកឡើងអំពីគុណបងស្មោះសុខគុំមែនតែមកមិនឲ្យសុខគុំយកសុខគុំយកណាសុខគុំយ៉ាប់ហ៎មិនគុំយ៉ាប់ហ៎សុខគុំយ៉ាប់ទៅបាត់ហើយលើសតែសុខគុំយកអត់មកសុំពីបាយបាត់មុនសុខគុំចាប់ដើមតិចចម្រើនពោហើយនឹងពេទ្យធរតិកាដល់ញាតិញោមហើយគុណចាស់ដែលកំពុងតែតាមដានមើលនៅក្នុងเพจកម្មវិធីពោជ័យជីវិតផងដែរបើសិនណាប្រិយមិត្តណាដែលចូលមកខមមិនជេយោជេយោអានោះគាត់អត់ទៅហោជាគំរូមានដូចស៊ីវម៉ៃអុកអុកនេះមួយមានដូចរាជនីអីគេមិញមើលសិនសត្វកូនចៅរៀនដានអេសរាជនីអីហ្នឹងអូដាននីអង្គររាជគឺសុំវៃក្បាលចាញ់ពីកម្មវិធីនឹងហើយព្រោះឥឡូវវៃចូលអស់ពីរហើយបើប្រិយមិត្តចូលមកក្នុងគោលបំណងជជែកគ្នាយើងទុកជជែកគ្នាស្ដាប់ហេតុផលដូចនេះលោកចាដូចហេសេងលេងសៃហាឃើញលោកខមមិនមកថាលោកទៅចុះកណ្ដាលឃើញតារូបវិហារទៅនោះស្ដាប់គ្នាបានតែប្រហែលនោះជាចូលមកជារហូតអញ្ចឹងសូមបញ្ជាក់ថាប្រិយមិត្តបើចូលខមមិនបញ្ចេញមតិយោបល់យើងអានហើយយើងស្ដាប់មតិយោបល់ប្រិយមិត្តប៉ុន្តែបើចូលមកជាយល់តែម្ដងហ្នឹងយើងមិនដឹងថាម៉េចទេឥឡូវតោះប្រិយមិត្តយើងបន្តតោះបងអញ្ជើញបងមានអីចូលរួមកម្មវិធីរបស់យើងថ្ងៃនេះយើងលើកឡើងអំពីបញ្ហាទូទៅយើងនិយាយទូទៅអីក៏បាននិយាយពីគុណក៏បានគុណក៏បានហើយចង់បកស្រាយរឿងគុណក៏បានយើងអំពីការខ្ចប់ប្រកាន់កាច់មូលលៀបពណ៌របស់អ្នកដតីអីយ៉ាងម៉េចគឺតាមអធិស្ឋានរបស់បងបានដែលបានលើកឡើងអូខេអញ្ជើញចុះបងអញ្ចឹងមានន័យថាឥឡូវលើបងលើហើយមកអត់ចេះនិយាយមួយលោកអីពេចហ្នឹងហ៎Hello ហើយកណាកំពុងនិយាយកណាកំពុងដល់វេកណាញ៉ៃមែនណាស់ចាំបងស្ដាប់តាមទូរស័ព្ទកណាកំពុងស្ដាប់តាមទូរស័ព្ទខ្ញុំចាំអញ្ចឹងមានការបានបន្តិចអូខេតោះតោះបងជួយមកតាមទូរស័ព្ទអត់បានអីអញ្ចឹងក្នុងការចូលរួមថ្ងៃហ្នឹងហើយជាដំបូងកណាសូមស្វាគមន៍ស្វាយគុំគុនចាស់ទាំងពីរព្រះអង្គផងហើយជំរាបជូនបងប្អូនទាំងអស់គ្នាដែលកំពុងទៅចូលរួមក្នុងការ live តនេះផងដែរឥឡូវថ្ងៃនេះណាខ្ញុំមានរឿងខ្លះចង់និយាយតាក់ទងនឹងមួយរយៈក្រោយហ្នឹងហ្នឹងហើយតែយើងឃើញហើយតាមបណ្ដាញសង្គម Facebook ហ្នឹងយើងឃើញច្រើនណាស់បណ្ដាញវាជួនចិត្តមកវាខាងណាទេកូរ៉េខាងកើតបងកូរ៉េខាងកើតយើងមិនអាចកំណត់ថាវាជាកូរ៉េខាងកើតឬកូរ៉េកូរ៉េទាំងហ្នឹងហ្មងយើងសំខាន់គឺយើងចូលមកយើងស្គាល់ថាចូលមកជាមិត្តឬមួយក៏ចូលមកជាសត្រូវកណាកណាតែហ្នឹងតែកណាចង់និយាយអ្វីដែលយើងចម្លៃយើងអាចគិតថានៅពេលដែលឃើញសត្រូវមកពាត់វាយឥឡូវយើងចង់និយាយបាយដល់មួយរយៈហ្នឹងយើងឃើញហើយតាមបណ្ដាញសង្គម Facebook ហ្នឹងគឺឃើញអលីវីយើងហ្នឹងគឺមានតប្រៃជាច្រើនដែលគាត់ចេញមកពាត់វាយគ្រប់កន្លែងបងអញ្ចឹងក្នុងពេលហ្នឹងយើងមិនអាចកំណត់សញ្ញាបានថាគាត់ជាខ្មែរឬជាកូរ៉េខាងកើតទេប៉ុន្តែអ្វីដែលយើងហួសចិត្តបំផុតនេះអ្វីដែលយើងហួសចិត្តបំផុតគឺបងប្អូនមួយចំនួនតែគាត់ជាខ្មែរតែគាត់ជាខ្មែរហើយគាត់អត់ស្គាល់ទេតែហេតុអីបានជាកូរ៉េខាងកើតនេះវាចេញមកវាយអលីវីគេចេញមកលៀបពណ៌អលីវីច្រើនតែគាត់អត់ស្គាល់ហើយគាត់អត់តាមដានទៀតហើយគាត់ចូលមកជួយគេនឹងទៀតគាត់អត់ឆ្ងល់គាត់អត់តាមដានហើយគាត់ចូលមកជួយគេនឹងទៀតហើយនៅពេលដែលគេប្រើភាសាមួយទៅយើងទទួលអារម្មណ៍ថាវាយ៉ាប់ពេកខ្មែរហ្នឹងគេប្រើភាសាមើងងាយខ្មែរគាត់ចាប់ផ្ដើមខឹងគាត់ចាប់ផ្ដើមខឹងឡូដល់មានរឿងមួយមានលោកម្នាក់ឈ្មោះសុចសឿនត
ែគាត់បានដាក់ពាក្យបដងទៅកាន់តុលាការអំពីរឿងដែលលោកពូកំសនាបដូរខ្មែរទៅនឹងឆ្កែប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ផុតនៅពេលដែលគាត់ទៅដាក់ពាក្យបដងហ្នឹងគឺគាត់យកនាមមិនមែននាមគាត់តែម្នាក់ទេណាគាត់យកនាមពលរដ្ឋខ្មែរទាំងអស់ទៅបដងអ្វីដែលយើងចង់និយាយចង់សួរទៅលោកសិចសឿនហ្នឹងនៅពេលដែលគាត់ទៅបដងគាត់មានសួរពួកយើងអត់ពួកយើងខ្មែរដែរហ្នឹងអញ្ចឹងមានន័យថាបុគ្គលម្នាក់ហ្នឹងគាត់បានលួចចិត្តរបស់ពួកយើងទៅក្នុងនាមយើងជាពលរដ្ឋខ្មែរម្នាក់ប៉ុន្តែយើងអត់មានការយល់ចាប់ក្នុងការជ័យនឹងសួរថាហេតុអីពួកយើងមានខួរក្បាលយើងគិតយើងមិនបានចេញមកយើងអត់មានខួរក្បាលគិតទេអញ្ចឹងយើងបែងចែកច្បាស់ណាស់ថាតើឬប្រភេទណាដែលគេទៅបដូរទាំងឆ្កែតើខ្មែរប្រភេទណាដែលគេទៅបដូរនឹងឆ្កែគឺជាខ្មែរមួយចំនួនដែលប្រមប្រាខួរក្បាលសោះដូចជាអ្នកគ្រប់គ្រងថ្ងៃហ្នឹងដូចជាលោកពេងជាយើងគេគាត់និយាយអញ្ចឹងហើយនៅតែមានអ្នកបានអ្នកគ្រប់គ្រងគាត់អញ្ចឹងឆានឆានអញ្ចឹងទៅលោកដល់លោកពូខំស្នានឹងក៏ទទួលយកអារម្មណ៍នឹងហ្មងក៏ថាវាហួសហេតុពេកអញ្ចឹងរឿងអាក្រក់មិនគេនៅមានអ្នកគ្រប់គ្រងដែរតែអញ្ចឹងគាត់យល់ថាខ្មែរវាដូចឆ្កែមិនខ្មែរមួយចំនួនប៉ុន្តែគាត់និយាយមកចំនួនដែលគ្រប់គ្រងរឿងថោកទៀតអញ្ចឹងប៉ុន្តែបងប្អូនទាំងអស់គាត់យល់អត់បានគាត់ថាលោកពូខំស្នាបែរជាមើលមានពូសាសអានឹងមិនមើលមានពូសាសគឺជាអារម្មណ៍ស្គិចមួយចំពោះបកគួរមួយចំនួនដែលយកផ្លាក់ខ្មែរទៅពាក់ហើយប្រើចរិតដូចឆ្កែអញ្ចឹងបងអត់ពីនេះគុំយ៉ានៅបងនៅមើលសិនមើលសិនគុំអើយហើយអត់ត្រង់យល់ដែរខ្ញុំចង់ឆ្លើយតបទៅលោកសិសឿនលោកសិសឿនគឺគាត់ចូលទៅប្រដឹងនឹងគាត់ប្រើឈ្មោះថាជាពលរដ្ឋខ្មែរពាក្យថាជាពលរដ្ឋខ្មែរគាត់តំណាងឲ្យជាពលរដ្ឋខ្មែរគឺមានន័យថាជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងគឺមានន័យថាគាត់អាចបានសួរពួកយើងទេនៅពេលដែលគាត់ទៅដាក់ពាក្យប្រដឹងគាត់អាចមានសួរពួកយើងទេអញ្ចឹងមានន័យថាលោកសិសឿននឹងគឺគាត់បានលួចចិត្តយើងទៅហ្មងអញ្ចឹងអញ្ចឹងអាត្រង់ចំណុចហ្នឹងយើងក៏មានសិទ្ធិតវ៉ាយើងមានសិទ្ធិប្រឹងទៅលោកសិសឿនដែរពីករណីគឺគាត់លួចចិត្តបង្វល់ទៅប្រើតែម្ដងនឹងហើយឥឡូវសកលជួយជួយសង្ខេបដល់មកឲ្យដោយសារតែបងមកជាលក្ខណៈមិនទុយណែឥឡូវជួយសង្ខេបអាមិនហ៊ានតើបងឯងស្រុកមួយអាទេប៉ុន្តែបងឯងមិនទុយមួយអាដល់អញ្ចឹងគឺថាដល់មកឲ្យបងជួយសង្ខេបបងយើងដើម្បីស្វាគមន៍អ្នកក្លាហានដែលមានមតិទុយអឺចឹងហើយក៏អត់មានអីច្រើនដែរក៏វ័យតែចង់និយាយក៏និយាយអត់ដែរហើយក៏អត់មានដែរទៅលោកខតោជួបពីខតោនេះភ័យដោយកូនក្រុមគេទឹកចូលស្បែកចឹងចឹងចង់ក្រោយខ្ញុំក្រាបផៃគុំគុំចាស់ទៅពីអងបងចំពោះលីបងសុកគុំយ៉ាប់មកពីខេត្តព្រៃវែងគុំយក់សុកគុំយក់មិនយ៉ាប់ទេសុកគុំយក់ឡងសុកគុំយក់មកពីខេត្តព្រៃវែងហ្នឹងហើយឥឡូវយើងនៅតែបន្តស្វាគមន៍ញាតិញោមតដែលដែលយើងចង់ស្វាគមន៍អ្នកដែលមានមតិផ្ទុយច្រើនជាងហ្នឹងបងព្រោះដោយសារតែយើងចង់ដឹងថាតើគំនិតរបស់យើងសពថ្ងៃដែលយើងបានបោះទៅក្នុងសង្គមហ្នឹងវាត្រឹមត្រូវវាខុសយ៉ាងម៉េចវាត្រឹមត្រូវអីយ៉ាងម៉េចអញ្ចឹងអ្នកដែលយើងសឹងនិយាយប្រាប់ពាក្យថាបើកលេខឲ្យអ្នកក្លាហានទេចូលណាហ្នឹងហើយឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងនឹងស្វាគមន៍ប្រិយមិត្តមកប្រព័ន្ធគេគឺចម្រើនពរចា How to sap ពីអូសុំសុំហៅទូរស័ព្ទពីណាមកមានឈ្មោះអីកណាឈ្មោះបើខំខាងកំពង់ចាមទៅបើនៅបាធាយខ្ញុំបើនៅកំពង់ចាមហ៎នៅបាធាយចាអូយខ្ញុំបែបហ៎កំសុកសុកមកកំពង់ចាមទៀតទៅកំពង់ចាមមានស្រុកបាធាយតើថាថាទៅបាធាយនៅជិតនឹងបាធាយនឹងទៅស្នុកទៅបាយមែននៅភូមិបែបណាអត់ទេណាស់ចូលចាំមានចូលរួមជើញចាំទៅការនិយាយទៅឲ្យទៅគ្រប់កម្មវិធីបាត់ខ្លួនឯងណាទុកឱកាសមកនេះទីក៏5នាទី5
កុំនិយាយទេលើទីគឺក៏អត់បានដែរកំណត់ទៅ5អញ្ចឹងមកបានទេប្រទេសប្រជាធិបតេយ្យយើងត្រូវតែយកច្បាប់ជាធំបើលើគិតលុយបងខ្លាយវិសុទ្ធអញ្ចឹងមានន័យថានាំអាចឲ្យខ្ញុំនិយាយមិញអស់ប្រមាណហ្នឹងអាហ្នឹងក៏គិតដែរអាហ្នឹងក៏គិតដែរតើតើឥឡូវនិយាយមកប្រាប់អញ្ចឹងចូលរួមនិយាយមកមិនខាតស្ទេច្រើនយកមានបាញ់ទៅលោកសិនទេចង់ចូលរួមនិយាយអំពីរឿងខ្លះខ្លះតើតើទៅការកោតប្រកាន់របស់ផ្សេងគឺយ៉ាងជាទេសគឺតាមប្រព័ន្ធសុខភាពគឺមកបឋមនឹងតាមងងណាគេច្រើនទីទូទៅគឺផ្សេងនិយាយផ្សេងមកគេថាអរីភីនឹងអូអរីភីច្រឡំនិយាយផ្សេងមកគេថាដែលមានក្រុមផាក់ពួកមួយចំនួននឹងដើរជាផ្សំជាអីអញ្ចឹងទៅគេត្រែបិណ្ឌរបស់លោកយាយរកតាអញ្ចឹងទៅប៉ុន្តែបើសិនជាយើងជាមនុស្សដែលមានបញ្ញាមានគូក្បាលមួយសម្រាប់គាត់ហ្នឹងណាយើងអាចនឹងគិតយល់យើងអាចគិតឃើញគឺមិនដាក់ណាទៅទៅទេសនាតាមប្រព័ន្ធសុខស្បាយស្គាល់គេចូលស្ដោះគេជេរលោកយាយជេរលោកយាយវាបណ្ដាយមានមនុស្សឈួតឲ្យគេធ្វើអញ្ចឹងយើងមើលសម្ដីភាសារបស់លោកមើលលោកនិយាយថាពង្រៀនមនុស្សពង្រៀនមនុស្សមិនគូរមញ្ញងត្រូវមានសិលខាងអង្គគុំមានការភូផលភូផកកុហកគេចឹងណាតែពេលខ្លួនឯងនិយាយមកភូផលកុហកគេវាជាថាគេទេមកគេតែយើងវាទៅពេលដែលយើងនិយាយចេញមកសតគេនឹងដើមលោកដីជាពរវត្តសតណាមានដីរឿងដីនៅពតនៅអីលោកយកដីយកអីហ្នឹងអូអាហ្នឹងយើងដឹងរឿងច្បាស់ដែរយើងយករឿងមិនប៉ិតហើយយើងយកតែនិយាយដល់ពេលគេទៅតែទៅចោលទោះតតាំងគេថាយើងនឹងរំខានកម្មវិធីគេអូយើងជាវាគ្មិនយើងអោបព្រមគេមិនអោបគេនិយាយពាក្យកុហកប៉ុន្តែខ្លួនឯងបែរជានិយាយពាក្យកុហកដែលពាក្យកុហកបោកប្រាស់ដើម្បីឲ្យយាយយាយហ្នឹងជឿយើងហើយយាយយាយជឿស្មោតអត់ស្គាល់ដាក់ហេតុផលទេអាចទៅប៉ះតែបនគាត់បានទេមិនដឹងថាតែបនគាត់ហ្នឹងចោលថងយាមឬមិនចោលថងយាមក៏អត់ត្រូវទេគាត់តាមម្យ៉ាងគឺថាឲ្យទៅប៉ះគឺមិនបានហ្មងគឺថាពីជាគេនិយាយចេញមកគឺថាខាគេហ្នឹងមកនិយាយគេណាថាគេស្មោតគេនឹងបែកកម្មដ្ឋានតែអីចឹងទៅតែពេលគេត្រូវការសួរវែកញែកបែងចែកហេតុផលដើម្បីរកភាពខុសត្រូវណាគឺលោកអាចនិយាយទេយាយយាយតែកាន់ជើងគាត់កាន់ជើងមិនកាន់ជើងខាងតាមនឹងឲ្យថាអញ្ចឹងគាត់កាន់ជើងមនុស្សខូចដែលមនុស្សពណ៌មនុស្សល្អដល់គេការវែងញែកឲ្យគេវែងញែកយើងមនុស្សល្អមែនយើងតាមប្រព័ន្ធទូរស័ព្ទហើយយើងឲ្យគេតតាំងយើងឲ្យគេតតាំងតែយើងមនុស្សល្អព្រោះយើងព្រោះថាយើងនឹងចេះធួអីទីជម្រៅជ្រៅឯណាបត្រៃដីដល់ប្រមាណប្រមាណយើងបាក់ខ្វាយទៅគេនិយាយទៅយើងបាក់ហេតុផលគេមកយើងចាំបាច់បិទប្រព័ន្ធទូរស័ព្ទគេធ្វើអីអ៊ំចាំតាមបើសិនយើងមានល្អហេតុអីទៅយើងខ្លាចការតតាំងរបស់អ្នកស្ដាប់ម៉េចតែណាយើងបើកឲ្យគេចូលបើកឲ្យគេនិយាយគេស្ដាប់ទៅអ្នកព្រោះថាអ្នកឯងស្ដាយពធហ្នឹងឮតែអ្នកឯងរងងក្រុមគ្រួសារតែអ្នកឯងដូចខ្ញុំតែចូលទៅអាហ្នឹងខ្ញុំមិនខុសណាប៉ុន្តែខ្ញុំនៅតែខ្ញុំឯងស្ដាយនៅពេញហ្នឹងឯងស្ដាប់នៅតែខ្ញុំណាខ្ញុំឮអត់តែខ្ញុំខ្ញុំស្ដាប់ទៅស្គាល់ទៀតខ្ញុំតែចូលមែនខ្ញុំស្ដាប់អត់មានបញ្ញាគិតណាខ្ញុំមានបញ្ញាគិតខ្ញុំស្ដាប់ទៅដល់ខ្ញុំហេតុថាខ្ញុំតែចូលអត់ដល់ពេលយើងបើកមកដល់ពេលគេទៅតែទៅយើងមកឲ្យគេតែចូលអញ្ចឹងអ្នកឯងឈប់ស្រាយដែរទៅមានណាគេតែចូលកម្មវិធីអ្នកឯងទៀតយើងថាបើយើងជាប្រជាពលរដ្ឋឬក៏យើងជាពុទ្ធបរិស័ទនោះបើយើងស្ដាប់អត់ចេះប្រើបញ្ញាទេយើងបកកែខាងអាមើងងាយគណិតអ្នកដតីមើងងាយទៅថាគណិតអ្នកដតីនឹងត្រូវប៉ុណ្ណាក៏ដោយគឺយើងអត់ទទួលយកបានដែរយើងនៅខំប្រឹងកាច់មួយគេហើយយើងនៅខំប្រឹងមើងងាយគណិតគេទៀតហ្នឹងថាពុទ្ធសាសនោះហើយជាពុទ្ធសាសនាគំនិតមិនថាគំនិត
ព្រោះថាតកណ្ណាយើងជាមនុស្សដែលផ្កែមើលងាយគំនិតអ្នកដទៃទៅហើយហ្នឹងធ្វើមិនយើងអាចកសាងប្រទេសយើងបានកសាងសង្គមយើងរីកចម្រើនបានព្រោះយើងចង់ឲ្យប្រទេសយើងរីកចម្រើនតើយើងមិនចេះឲ្យគំនិតអ្នកដទៃព្រោះថាគេល្អយើងត្រូវតែចូលរួមធ្វើមកគេអាក្រក់យើងមិនអាចចូលរួមបានយើងត្រូវតែតាមកម្ចាត់នៅអំពើអាក្រក់ដើម្បីសាងសង្គមដែលល្អមួយល្អល្អហ្នឹងពីមួយនៅស្រួលផងយើងមើលងាយគំនិតទៅហើយយើងចង់បានប្រទេសរីកចម្រើនទៅមិនរួចទៅមួយទេគឺកណាចូលទៅវិញបាត់ទៅចាប់គុំចាប់តែណាសាធុសាធុចំអន់ប៉ូលីបាយបាយតែចម្រើនពូលីតម្ដងទៅមុននឹងលើកលែងបន្ទាប់ហ្នឹងអាត្មាភាពសូមឆ្លើយតបទៅនឹងញោមពៅដែលគាត់បានលើកឡើងមិញណាពាក្យតែគេមកចោតប្រកាន់ពាក្យថាចោតប្រកាន់ហ្នឹងគឺមានពាក្យខុសនៅខាងក្នុងហ្នឹងរួចទៅហើយមានន័យថាមកចេះមានន័យថាឧទាហរណ៍ថាអាត្មាអត់បានធ្វើអីខុសទេក៏ប៉ុន្តែលោកបងមកចោតប្រកាន់មកថាអាត្មាទៅលួចមន់គេថាអាត្មានឹងទៅលួចស្បែកជើងគេអីអញ្ចឹងណាពាក្យថាចោតប្រកាន់គឺមានន័យថាជាអំណះអំណាងមួយគ្រាន់តែជាមានន័យថា 50-50% ម្នាក់មានន័យថាលោកបងអាចឃើញអាត្មាលួចគេអញ្ចឹងណាឬមួយក៏ឃើញអាត្មាប្រព្រឹត្តបទល្មើសអីផ្សេងផ្សេងអាចឃើញអញ្ចឹងក៏ប៉ុន្តែរឿងដែលត្រឹមត្រូវនោះគឺរឿងទៅស្រាវជ្រាវថាទៅស្រាវជ្រាវមើលថាតើបុគ្គលអាត្មានឹងអាចធ្វើខុសដែលដូចតែអ្វីដែលលោកបងបានចាត់ប្រកាន់ដែរទេឬមួយគ្រាន់តែជាមានកគំនុំគុំគួនផ្សេងផ្សេងឲ្យលោកបានមកចាត់ប្រកាន់មកយកតែមកអញ្ចឹងក៏ដូចគ្នាដែររឿងនៅក្នុង Facebook ដែលគេក៏ក្រើកប្រមាណមករយៈកាលចុងក្រោយនេះណាគឺសតតែជាការកាត់ឡើងអំពីការកាត់តនៅសំឡេងរបស់ប្រមុខនៃចលនាមួយដែលដឹកនាំដែលហៅថាគណៈបកហ្នឹងណាដល់ពេលអញ្ចឹងគេមកកាច់មួគេមកលាបពណ៌ដោយសារតែវីដេអូខ្លីៗអញ្ចឹងអាកន្លែងហ្នឹងដែរជាការចោតប្រកាន់ឬមួយក៏ហៅថាជាការលាបពណ៌គឺណាដល់ពេលអញ្ចឹងយើងទៅពិនិត្យមើលនៅវីដេអូទាំងអស់ហ្នឹងមានលើល្អច្រើនណាស់ដែលចេញមកការពារគាត់គណៈមើលឃើញញោមមួយគាត់ក៏ជាប្រធានគណៈបកគាត់ក៏ជាអគ្គលេខាធិការនៃគណៈបកដែរគាត់ចេញមកការពារប្រជាធិបតេយ្យមូលដ្ឋានគណៈគាត់គណៈបកផ្សេងណាហ្នឹងហើយតែគាត់ចេញមកការពារដែរហ្នឹងហើយលោកកែមលៃដែរហ្នឹងហើយគណៈគាត់ចេញមកគាត់ថាគាត់និយាយអញ្ចឹងមកត្រឹមត្រូវអីថាគាត់ចេញមកការពារទៅមើលខ្លួនឯងទៅមិនចង់អូសតម្រុយអីឲ្យញាតញោមបយលញាតញោមអីនៅនឹងឲ្យច្បាស់លាស់អីនិយាយតាមពាក្យគាត់ទាំងអស់វាអត់ទេហើយមានញោមមួយនេះគាត់ជានៅដូចជានៅម៉ាឡេស៊ីនឹងឯមីយ៉ាន់ម៉ាម៉ាឡេស៊ីគាត់ចេញមកគាត់ថាគេដតីគេថាប្រធានប្រមុខចលនាគណៈបកនឹងនិយាយមកខុសក៏ប៉ុន្តែជាហេតុមួយដែលធ្វើឲ្យគាត់នឹងទៅតាមព័ត៌មាននឹងទៅតាមគាត់ជាហើយមួយទៀតគាត់ជាគ្រូនៅឯស្រុកខ្មែរយើងនឹងគាត់ថាមុនដំបូងគាត់អាចដឹងទេថាហេតុអីបានជាគេចោតប្រកាន់គេលាបពណ៌គេកាច់មូលហើយអញ្ចឹងជាហេតុដែលនាំឲ្យគាត់នឹងទៅមើលទៅតាមដានសកម្មភាពនៃបុគ្គលម្នាក់នឹងថាគាត់និយាយព្រៃដល់ពេលគាត់ទៅតាមទៅគាត់ថានៅស្រុកខ្មែរពិតជាអញ្ចឹងមែនគាត់ថាប្រសិនណាបើជាមនុស្សខ្មែរជាពិសេសគឺអ្នកដែលលេងប្រើប្រាស់នៅបណ្ដាញសង្គម Facebook ហ្នឹងអត់យល់អំពីតម្លៃនៃការកាច់មូលលាបពណ៌ហ្នឹងទេនៅសង្គមខ្មែរនឹងទៅជាវឹកវរឲ្យសពបែបសពយ៉ាងអញ្ចឹងទៅអញ្ចឹងដើម្បីជាការត្រឹមត្រូវមួយគឺយើងត្រូវតែទៅរកសម្លេងទាំងអស់ហ្នឹងមនុស្សល្អមនុស្សថ្លៃថ្នូរកម្រនឹងទម្លាក់សម្ដីរបស់ខ្លួនឯងទៅក្នុងសង្គមដោយគ្មានការទទួលខុសត្រូវណាមានន័យថាម៉េចគាត់អត់លៀបពណ៌គាត់អត់កាច់មួនអ្នកដតីទេអញ្ចឹងយើងសូមស្វាគមន៍ប្រិយមិត្តយើងទៀតមកសូមចម្រើនពរកម្មវិធីពរជ័យជីវិតចម្រើនពរញោមស្នាសង្គមបងចាស់ចម្រើនពរហៅទូរស័ព្ទពីណាមកមានឈ្មោះអីណាឈ្មោះណាតខលខាងកំពង់ចាមទៅបងចាស់ឈ្មោះណាញោមណាតខលពីកំពង់ចាមញោមស្ដាប់វិទ្យុអីស្ដាប់តាម Facebook ហ្នឹង
គណៈស្ដាប់តាម Facebook តែដល់ពេលគណៈទៅចូលគណៈបាត់ទៅបុគ្គលហ្នឹងហើយហ្នឹងហើយស្ដាប់តាមជួយម្ដងនោះមានវិសុមួយដែលស្ដាប់វិសុ One FM ក៏លឺដែរបងអញ្ចឹងមានអ្នកចូលរួមបងជួយស្ដាប់តាមទូរស័ព្ទយ៉ាងច្បាស់ល្អគណៈគណៈតោះបងគណៈចង់លើកបន្តិចដូចនៅក្នុងសង្គមរបស់យើងចាស់តោះដូចថាអត់ឲ្យតម្លៃលើភាពត្រឹមត្រូវណាដូចឲ្យតម្លៃមិនវិញស្មើជាប្រវត្តិយើងបន្តសັດរបស់យើងបងអាត្មាសុំកាត់តិចបងមកសុំកាត់តិចបងគុំថាគុំឲ្យតម្លៃលើភាពត្រឹមត្រូវអញ្ចឹងគ្មានអ្នកណាតាមពិតគាត់មិនមែនមិនចង់ឲ្យតម្លៃទៅលើភាពត្រឹមត្រូវទេក៏ប៉ុន្តែគាត់វង្វេងថាការយល់ខុសរបស់គាត់នឹងគឺជាការយល់ត្រូវគាត់យល់ថាគាត់នឹងយល់ត្រូវណាដល់ពេលអញ្ចឹងគាត់ឲ្យតម្លៃទៅលើអាហ្នឹងអញ្ចឹងបានកម្មវិធីរបស់យើងចេញមកបើកបង្ហាញការពិតឲ្យគាត់ថ្លឹងថ្លែងនឹងហេតុផលទៅបើសិនណាគាត់ជាមនុស្សល្អគាត់មានគាត់មនុស្សល្អគាត់ត្រឹមត្រូវគឺគាត់អាចថ្លឹងថ្លែងបាននៅហេតុផលដែលយើងបានឲ្យផ្ដល់ហេតុផលទៅគាត់ហ្នឹងហើយចាំបានបងគឺថាគាត់ងវិញហើយគាត់វាអត់ទទួលស្គាល់ទៅគាត់ងវិញគាត់រឹងទៀតដល់ពេលយើងចូលពយលទៅគាត់វាថាអត់ស្ដាប់ទៅគាត់ញញើទៀតហ្នឹងកន្លែងហ្នឹងវាកន្លែងស្ងួនណាខ្មែរយើងដូចជាស្ដែងដល់ដូចជាប្រសងដែលល្អជាទូទៅដែលកណាធ្លាប់ឆ្លងកាត់កន្លងមកអ្នកមានគេរាប់អានញោមពុតបោសាត់ហ្នឹងនិយាយថារាប់អានតែប្រសងណាស់នៅខូចខូចហ្នឹងគឺតែញោមធေါ်ដំបូងមកញោមធေါ်ហ្នឹងទៅពេលប្រសងត្រឹមត្រូវគឺថាអត់ទាំងតែអត់មានគេរាប់អានដូចណាស់ទៅចូលកាត់កន្លងមកអញ្ចឹងប្រសងតែទីស្នាផ្អែមផ្អែមអែមអានគឺតែញោមធေါ်ទៅនិយាយបើគេលុយមកខ្ជិលខ្ជិលខ្ជិលតែម៉ឺនតែម៉ឺនដល់ពេលប្រសងត្រឹមត្រូវនេះនៅឯតោអញ្ចឹងសង្គមយើងចូលចិត្តអញ្ចឹងទៅដូចស្អើតាមវងថាវាបាក់ទៅទៅណាបាក់ទៅទៅណាហ្មងសង្គមយើងឬសង្គមឬនយោបាយក៏អញ្ចឹងគឺថាកន្លែងណាក់បោកច្រើនគឺវោតកន្លែងហ្នឹងហ្មងតែមិនដូចខ្មែរគាត់អកតីមិនស្ដាប់មកឈ្មោះនិយាយបាក់សម្បាក់និយាយគ្នាមកខ្មែរយើងតោះអញ្ចឹងទៅនាំពីជោគជ័យដែរទៅពួកបោកដល់ពួកបោកបោកដល់ពេលហ្នឹងបានចិត្តមែនតែហ្នឹងហ៎ពួកខូចខូចបានចិត្តទឿនមកពោះបោកបានដល់ពេលបោកបានគេទៅបោកទៀតហ្មងដល់ពេលបានចិត្តយកតែមែនតែអញ្ចឹងនយោបាយអញ្ចឹងអ្នកស្រែកធោះអញ្ចឹងធម្មកថាអីអញ្ចឹងគឺឲ្យតែគេផ្អែមផ្អែមហ្នឹងគឺពុទ្ធបរិស័ទចំណូនមកហើយនយោបាយអញ្ចឹងណាទៅក្នុង concept របស់ខ្មែរយើងគាត់យល់ថាទៅនយោបាយវាជារឿងបោកប្រាស់ទៅទៀតនេះអញ្ចឹងនៅក្នុងភូមិវាគាត់យល់អញ្ចឹងគាត់យល់ថាឬនយោបាយជារឿងបោកប្រាស់ទាំងគាត់យល់អញ្ចឹងទៀតឆ្ងាញ់មកខ្លាំងហ្នឹងទៀតយើងខំវិញនិយាយថានយោបាយមិនមែនរឿងបោកប្រាស់ទេអីគេហ្នឹងសពតែគាត់ច្រើននយោបាយរឿងបោកប្រាស់ហើយដល់ពេលអ្នកនយោបាយគាត់អញ្ចឹងគាត់យល់ថាដល់ពេលអាងប្រជារដ្ឋយល់អញ្ចឹងហើយដល់ពេលអាងយល់អញ្ចឹងគាត់បោកនយោបាយបោករឿងបោកខ្ទេចខ្ទីទៅទេអ្នកខ្សែខោគាត់អញ្ចឹងតែគេដឹងថាប្រជារដ្ឋទៅចិត្តទីធေါ်ផ្អែមដល់ពេលហ្នឹងគឺលេងអាប់អែមផ្អែមមកអែផ្អែមហត់អែផ្អែមហ្នឹងពឹងពុលល្វីងជុំចត់មកពូកណាធ្លាប់ឆ្លងកាត់លក្ខណៈដឹងលោកពីស្នាទីទូទៅចូលចិត្តប្រើពីផ្អែមផ្អែមតែកុំលេងនៅក្នុងវល់ខូចលើអីទៀតបើពេលអញ្ចឹងចាក់បានយាយទីតាំងសាខាខឹកទៅមកបានលុយច្រើនច្រើនហ្មងលោកខូចកតាំងខូចហ្នឹងដល់ពេលពូទោះថាមកវត្តសមូរដោយប្រសងខូចហ្នឹងគឺទីចំតោនេះគេទៀតដល់អញ្ចឹងប្រសងអោកបាក់រស់មែនតែហ្មងបើបាក់រស់ណាគោះគេធម្មតាឲ្យទោះថាពូទោះថាចៅតាខូចមួយយកឧទោបានចាំតោះហ៊ានធ្វើទេមកហ្មងគឺគាត់ថាលោកល្អពីពេលអត់និយាយពីបាក់រោះគឺធ្វើយើងគឺថាលោកធ្វើកង់យើងស្គៀលយើងទៅអត់ចាញ់បានណាពួកអីតែយើងល្អនិយាយមកលោកអត់ស្ដាប់ទេពួកខ្លាចយើងល្អតែខ្ញុំទៅលោកធ្វើមិនឲ្យចាញ់ឲ្យលោកល្អចាញ់ទៅបានខ្ញុំគណនាគ្រប់គ្រងកាត់កន្លងមកគឺអញ្ចឹងហ្មងខ្ញុំបានលោកល្អសម្រាប់ឈរជើងរស់បានទេបាក់រោះណា
មួយគុំយើងនឹងពួកបុតបងបាត់គ្រប់តទៅលោកខុនខូនអញ្ចឹងលោកខុនខូនឆោតជើងបាននឹងរឹងធ្វើជាអ្នកធំធំមន្ត្រីសង់ធំធំហ្មងដល់ពេលបុតបងដល់នយោបាយក៏អញ្ចឹងដែរពេលណាប្រជាពលរដ្ឋពួកអត់ដឹងលឺរឿងសង្គមអញ្ចឹងទៅនឹងនយោបាយល្អល្អឆោតជើងអត់បានទេនឹងបាននៅក្នុងសម័យហ្នឹងយើងចេះតែមានសេចក្តីបុកអីមើលមានប្រព័ន្ធសកស្ាយមើលហើយចូលមើលសម័យបុរាណសម័យដើមមកដែលប្រសង់នៅល្អល្អតែគ្មានបរិយាយតើប្រសង់លោកជឿចិត្តប៉ុណ្ណាហើយនៅនយោបាយដែលល្អល្អជឿចិត្តប៉ុណ្ណាគិតមើលហ្នឹងបានថាដំណោះស្រាយនៅក្នុងសង្គមរបស់យើងមានពុទ្ធរបស់សត្វនឹងអបាសអបាតិកាហ្នឹងតាមបានរឿងសង្គមរឿងនយោបាយរឿងប្រសង់មិនទីស្នាល្មិចទៅទឹកមកគ្នាទៅដើម្បីអីដើម្បីឲ្យអាសង្គមយើងទូពេញដោយសង្គមបកប្រែអញ្ចឹងតែសង្គមបកប្រែដំណាជួយសង្គមគណៈណាណាថាជួយពីទៀតតែសង្គមបកប្រែអញ្ចឹងប្រសាំដល់បើប្រសាំទៅនយោបាយបកដល់នយោបាយទៅវាលៀបពណ៌គ្នាវាកាច់មួយគ្នាវាលបតាច់វាលបលយកឲ្យមិននៅទេគឺសំខាន់គឺពលរដ្ឋយើងពុតបោះតាមយើងអ្នកដឹងហើយជាអ្នកធ្វើឲ្យពួកខូចខូចចំណាយរៀនលែងមានក្នុងសង្គមរបស់យើងតែសង្គមលាក្រៅចូលរួមប៉ុណ្ណឹងសាធុខ្ញុំចំបនពលលាពីខេត្តកំពង់បងខ្មុកមិនមែនបងចាមកំពុងចាមហ្នឹងហើយអាត្មាមានចំណាប់អារម្មណ៍តិចជាមួយនឹងញោមតែណាតាមពិតលោកសម័យប្រសងសម័យមុននោះលោកឈឺចាប់ខ្លាំងណាមានប៉ុន្តែសម័យហ្នឹងគឺតេតើងទៅនឹងរឿងការតស៊ូមតិអីផ្សេងផ្សេងអញ្ចឹងទៅរហូតដល់លោកមិនដឹងចេញទៅតាមផ្លូវណាមានសរសេរសភើទុកដល់ពេលសរសេរសភើទុកលោកម្ចាស់ខ្មែរយើងនឹងចូលចាត់អានសភើទៀតណាដល់ពេលអញ្ចឹងថាតើរឿងរ៉ាវទាំងអស់ដែលលោកដឹងការពិតតើលោកបញ្ចេញប្រាប់នៅតាមផ្លូវណាទី1ទេសនាវាអត់មានប្រព័ន្ធផ្សព្វផ្សាយទី2ផ្សព្វផ្សាយតាមរយៈតសេសភៅលោកម្ចាស់ខ្មែរយើងចូលចិត្តអានសភៅទៀតដល់ពេលអញ្ចឹងយើងទៅមើលហើយយើងយកចិត្តរបស់យើងទៅថ្លឹងមួយចិត្តលោកថាតើលោកឈឺចាប់ប៉ុណ្ណាដែលរហូតដល់ចុងក្រោយមកគេព្យួរកលោកគេសម្លាប់លោកហើយមានឈ្មោះជាជនក្បត់ជាតិទៅទៀតវិញអញ្ចឹងណាអញ្ចឹងបានថាអើយនឹងជាឈឺចាប់ប៉ុណ្ណាទេលោកដូនតារបស់យើងហើយហើយនឹងហើយដោយសារតែយើងជួបនៅប្រជាពលរដ្ឋរបស់យើងបែបហ្នឹងអញ្ចឹងយើងកុំតូចចិត្តតូចខ្លោចហីសំខាន់មិនមែនជាបញ្ហាទេគឺបញ្ហាគឺយើងដោះស្រាយនៅបញ្ហាទាំងហ្នឹងឥឡូវយើងលើកប្រព័ន្ធទូរស័ព្ទមួយទៀតឥឡូវកម្មវិធីពលចិត្តជីវិតចម្រើនពលខ្ញុំគណៈទៀតសូមថ្លែងបង្គំទានម្ចាស់គ្រប់ព្រះអង្គព្រមទាំងសម្ដែងនេះក្តីគោរពជ្រាបសួរចំពោះទៅបរិស័ទអ្នកស្ដាំខ្ញុំអៀមកពីត្បូងខ្មុំមែនទេគណៈណាពេកមិនសមមិនទេខ្ញុំពេកអញ្ជើញខ្ញុំពេកហាងកំពង់ចាមថ្ងៃច្រឡំហ្នឹងហើយត្រូវហើយអញ្ជើញអញ្ជើញមានអ្នកចូលរួម5នាទីចាប់ពេលវេលាខ្លីអញ្ចឹងមើលសិនជាឡាយតាបាត់បត់អីច្រើននេះពិបាកដាប់គ្នាតែខ្ញុំអញ្ជើញមកជាដំបូងកណាសូមអរគុណព្រះអង្គហើយកណាសូមចិត្តដល់និយាយត្រង់បន្តិចតែទៅនឹងនាទីផ្សាយព្រះធម៌ទៅមិនផ្សាយព្រះធម៌ប៉ុន្តែនាទីដែលមានប្រសងជាធម្មវាគ្មិនជាដែលរៀបចំនីតិគណៈកិត្តាទេណាទេណាគឺថាគូតែកំប្រាពេលថាប្រិមិត្តកុំហៅខលហ្នឹងញោមខលវាថាណាអីថាណីអីចឹងពួកជាមួយពធប្រសងគឺច្រើនគឺអ្នកដែលបកកាយខាងអសរសាស្ត្រទៅមិនបកកាយក៏ជាអ្នកនៅក្នុងវត្តជាមជ្ឈមណ្ឌលវប្បធម៌ធំហ៎ចឹងគូតែកំប្រាពេលខលហ្នឹងគឺថាយើងស្ដឹងហើយទី2គឺរឿងថាប្រិមិត្តពាក្យប្រិមិត្តហ្នឹងគឺប្រើបានតែចំពោះមិត្តនឹងនៅតែចាប់វត្ថុជាមួយនឹងវិធីកអីទូទៅអីចឹងជាមួយក្នុងនាមជាប្រសងអញ្ចឹងទទួលលោកអ្នកស្ដាប់អីចឹងទៅបើថាចង់ប្រើពាក្យឲ្យកលីបទៅតាមបាលីសាវនិកជនអីចឹងទៅអ្នកស្ដាប់ណា
នេះបើថាបើមើលទៅជាទំនងនៅធ្វើបានក៏បានបើមិនបានក៏កណាមិនមិនទៀមទៀតថាតែធ្វើតាមកណាដែរគាត់កណាគេគិតទេគេណាអរគុណញោមអរគុណហ្នឹងហើយថានឹងគេនឹងជួបនឹងអ្នកខ្លាំងគេថាជាដូចគ្នាញោមផ្ដាល់មកត្រូវត្រូវហ្នឹងហើយត្រូវគេណាហើយមួយទៀតអវ័យដែលគេថាចង់លើកឡើងថ្ងៃនេះចង់យើងគុណដែរបើដូចទៅពេលលឺសោកប្រិយមិត្តមិនអញ្ចឹងអ្នកក្រាជាប្រិមិត្តបានព្រោះឯកណាជាប្រសពដូចគ្នានិយាយតែកាន់ប្រសពបានទេណាអូអញ្ចឹងណាឬអ្នកស្រាប់មិនហ្នឹងគេដូចអត់បាននិយាយពីអ្វីដែលយើងគ្រាន់ភាសាតវិញប្រសពមិនអញ្ចឹងឯងអឺកណាចង់និយាយរឿងគុណប្រសពមិននឹងតភិកតរឿងគុណដល់ពេលគាត់ស្លាប់ទៅពុកម្ដាយស្លាប់ទៅប្រសពមិននិយាយរឿងគាត់នៅរស់ឥឡូវនិយាយពីពុកម្ដាយស្លាប់ដល់ពុកម្ដាយស្លាប់យើងនាំគ្នាដកចិត្តជាប់ទៅនឹងប្រពៃណីមួយចំនួនហើយនាំគ្នាធ្វើដោយតែយើងអត់យល់ថាតើគេធ្វើពីអីឧទាហរណ៍រឿងដែលចិនខ្លាយខ្មែរខ្មែរខ្លាយចិនរឿងហ្នឹងខ្ញុំកណាជួបចិត្តចិនដោយផ្ទាល់ហើយក៏សកសាពីវប្បធម៌ហ្នឹងដែរយល់ឧទាហរណ៍រឿងឆេងមែនយើងអីចឹងយើងនាំគ្នាខ្មែរយើងនាំគ្នាកំណត់ថាពីណាសែនមុនទៅមុនបានរៀបស្័យខ្ពស់ជាងពីណាទៅក្រោយបានរៀបស្័យក្រោយជាងតែពេលអញ្ចឹងយើងឧទាហរណ៍ថាបើសិនជាពុកម្ដាយហ្នឹងគាត់ទៅរស់តែគាត់គិតយ៉ាងម៉េចគាត់ថាតើគាត់អប់រំកូនគាត់បានរបៀបណាបានជាកូនគាត់ម្នាក់នាំគ្នាទៅដើមសែនភ្នោទៅដើមតាលីទៅដើមបសការមានបានគេសួរថាមើលឆេងមែនធ្វើដើម្បីអីអ្នកដែលគេមកគេកាត់ញូគេតាមខ្មោចហ្នឹងគេកាត់ញូនៅប្រព័ន្ធបងដាយដល់ពេលយើងទៅវិញទៅមិនមែនទៅគាត់បងដាយទេបើគុំអាស័យក្នុងរាសីមានបានមកហើយតែគ្មានអ្នកធ្វើទេមើលទៅហើយគ្មានទេព្រោះតែមានអ្នកដែលដេកធ្វើគេធ្វើជួបជុំបងប្អូនគេសប្បាយគេដែរគេនិមន្តប្រសងទៅដល់ក្នុងគេចម្រើនគេប្រសងបានសកលចឹងដែរហ្នឹងហើយបានសកលអីហូចទៅប្រសងមុនទៅវិញបាត់ទៅបញ្ហាមន់នឹងក្នុងហ្នឹងមកខ្លែងជួបនេះគឺវិញក៏មានអានេះជាចំណុចមួយហ្នឹងគេចំណុចតែគណៈគិតថាឲ្យសូមឲ្យយើងមើលតិចមើលថាតើយើងធ្វើបុណ្យហ្នឹងយើងធ្វើបុណ្យជូនឪពុកម្ដាយហ្នឹងតើយើងចង់ឲ្យបានបុណ្យដល់ឪពុកម្ដាយឬក៏ធ្វើបុណ្យដើម្បីនាំជោគជ័យលាភីល្អដល់យើងអានឹងមួយសូមឲ្យស្វែងយល់បន្តិចពីព្រោះដូចជាផ្ទះខ្លះគាត់ឮថាត្រូវរំកិលសពចាញ់អីអញ្ចឹងពីផ្ទះឲ្យឪពុកម្ដាយស្លាប់គាត់ត្រូវមើលពីព្រាគេដឹងអូនណាបើអូនឯងចាញ់ចាញ់ថ្ងៃនេះអូនឯងកើតចាញ់ថ្ងៃហ្នឹងដឹងថាដាក់កូនបងហើយកូនពៅនោះវាខ្លាំងវាដល់កូនពៅបាទបើថ្ងៃនេះបានទៅអស់គ្នានេះបានជាយោបានលាភីបានសុខោអីចឹងទៅបានលើសទ្ធីបានលើកម្មងអីចឹងទៅឡើងទៅណាមចេះទេគាត់ថាតាមហ្នឹងយើងសូមឲ្យយើងនាំគ្នាមើលទៅនឹងតិចយើងថាយើងធ្វើបុណ្យពេលដែលគាត់ស្លាប់យើងយំសោកស្ដាយគបាយ៉ាថាអោទៅបាត់ហើយយើងតាមបានដំណើរតាមអីទេប៉ុន្តែពេលធ្វើបុណ្យយើងបើយើងនឹកថាគាត់ស្លាប់ទៅហើយទៅមិនឲ្យគាត់បានឡើងរិស័យយើងអីតិចមើលយើងហងឲ្យណាល្អដើម្បីបានរិស័យអញ្ចឹងតើយើងមានចិត្តចង់សងគុណគាត់យើងមានចិត្តធ្វើបុណ្យដើម្បីគាត់ឬក៏យើងធ្វើបន់ដើម្បីរីស័យខ្លួនឯងឬក៏យើងចង់សងនៅថ្លៃដែលយើងខំសងគុណគាត់មកគាត់គួរតែស្លាប់ទៅគួរតែផ្ដល់មិនបានអីឲ្យព្រលឹងខ្មោចរបស់គាត់មកជួយឲ្យរីស័យឲ្យទឹកជំនុំភាពរបស់យើងខ្លះនេះជាចំណុចមួយអឺឥឡូវគណៈសូមចូលរឿងដែលគេនិយាយមិនយ៉ាងហ្នឹងទៀនទៀនរឿងទីណាផងទៀនរឿងទីណាផងណាតែនេះខ្ញុំចុញខ្ញុំនៅសល់មួយនាទីសល់មួយនាទីមួយនាទីដល់មួយនាទីគណៈចង់និយាយពីរឿងយើងចិត្តនាំគ្នាបន្ទោសពីរឿងថាចរិតខ្មែរហ្នឹងហេតុអីក៏កែតម្រូវមិនមកកែតម្រង់មិនបានយើងក៏បន្ទោសខ្មែរអញ្ចឹងនៅសម័យនេះប្រពុតត្រាដឹងមកក៏ព្រះអង្គកែតម្រូវវាមិនបានមកប្រទេសហ្នឹងដែរព្រះអង្គកែតម្រូវបានតែបុគ្គលដែលមាននិស័យជាមួយគ្នាពីមុនមកទេហ្នឹងហើយមកអញ្ចឹងយើងពិបាកណាស់ហើយមិនប្រកាសទេថាជ្រើសរើសយកវិធីជេរស្បែកជ្រើសរើសយកវិធីបន្ទោសយកទៅគ្រប់គ្នាឲ្យមនុស្សនឹងគេទទួលបានព្រះអង្គតែសមាសំពុតចំនួននោះមានសាសនានិក្រុនអន្តរថៃមានពពុះអីហ្នឹងដែលគេកំពុងតែផ្សាយចាលគេចង់បាននេះពីព្រះអង្គពួកព្រះអង្គអត់យកវិធីក្តៅក្រហាយអត់យកវិធីហង្សាយកទៅតវ៉ាជាមួយគេដែរអត់យកទៅជេរបចោទៅជេរបន្តិចគេទេគឺព្រះអង្គមានវិធីសាស្ត្រដើម្បីកែតម្រូវមនុស្សគ្រប់គ្នាដែលអាចធ្វើទៅបានមិនប្រកាសថាវិធីសាស្ត្រដែលយើងត្រូវជេរបន្តិចវិធីសាស្ត្រដែលយើងត្រូវត្រីបន្ទូជេរវិធីសាស្ត្រល្អប្រសើរក្នុងការធ្វើនយោបាយឬក៏ជេរវិធីសាស្ត្រល្អប្រសើរដែលយើងត្រូវ
ទៅឲ្យគេស្ដាប់យើងបាននោះទេមិនមែនទេណាទៀតណាធម្មតាឆ្នាំល្វីងវាជាធម្មជាតិហើយក៏ប៉ុន្តែពេទ្យក៏គេនៅទៅរកវិធីសាស្ត្រមួយថានៅពីក្នុងធម្មល្វីងគេបង្កប់ទៅដោយស្នូវគេបង្កប់ដោយសបកផ្អែមពីក្រៅដែរអានឹងបើយើងចង់យកពីផ្អែមល្ហែមតែបង្កប់ទៅដោយរឿងបិទប្រកាសមួយឲ្យគេយល់ប៉ុន្តែសម្រាប់អ្នកដែលគេយកពីផ្អែមល្ហែមទៅគេប្រវាញ់យកលៀបសការៈអានឹងគឺជាចេតនាក្រក់របស់គេផ្សេងទៀតយើងកុំខឹងថាគ្នាចេះតែជឿយើងកុំខឹងគ្នាតែសំខាន់យើងត្រូវរកវិធីតែតម្រូវដោយយើងក៏ជាខ្មែរគេក៏ជាខ្មែរយើងមើលចំណុចរួមរបស់ខ្មែរមួយនាទីជាងប្រហែលជាអស់ហើយឡើងសំផាត់គុំវាបណ្ដាគេបណ្ដាគេបណ្ដាគេចូលរួមនៅក្នុងកម្មវិធីរបស់យើងឲ្យបាននឹងសាធុខ្ញុំអេលោកបងណាចង់សុំអានខមមិនប្រិមិត្តម្នាក់ពីរណាហ្នឹងហើយប្រិមិត្តយើងតែហៅទូរស័ព្ទចូលចាំតិចទៅអឺសុំតោញោមទៅអង្កែមិញហ្នឹងអឺញាតញោមតែអញ្ចឹងណាញាតញោមតែហៅទូរស័ព្ទចូលញោមតែហៅទូរស័ព្ទចូលយើងប្រើភាសាអញ្ចឹងទៅមើលស្រួលស្ដាប់អឺចាំតិចចង់អានអឺសំណេររបស់អឺញោមដែលខមមិនដល់ពេលហៅប្រិមិត្តដល់ញោមអញ្ចឹងទៅរឿងបាទខ្ញុំស្រឡាញ់កំណាបខ្មែរនឹងគាត់ទៅបាននឹងគាត់អានមុនណាគាត់អានគាត់សើមុនញោមមួយគាត់ខមមិននៅក្នុង Facebook របស់កម្មវិធីយើងគាត់ថាសូមថ្វាយបង្គំបដិជគុណខ្ញុំកណាសូមបញ្ចេញយោបល់សម្រាប់អ្នកចូលរួមបន្តិចផងខ្ញុំកណានឹងសូមសំណូមពរដល់ការបញ្ចេញគំនិតនៃអ្នកចូលរួមសូមគុំនិយាយថាខ្មែរសរុបបែបនោះអីគួរតែនិយាយថាខ្មែរខ្លះឬខ្មែរមួយចំនួនចំនួនពាក្យថាខ្មែរទាំងអស់វិញខ្ញុំកណានឹងសង្ឃឹមថានឹងមានការកាត់បន្ថយប្រើប្រាស់សរុបទាំងអស់អញ្ចឹងហ្នឹងហើយឥឡូវយើងស្វាកុំប្រិមិត្តយើងយកប្រព័ន្ធទី1ម្ដងហ្នឹងហើយប្រព័ន្ធទី1នៅប្រព័ន្ធច្បាស់បើកម្មវិធីបច្ចេកវិទ្យាផងកម្មវិធីខ្ញុំក៏សង្ឃឹមនេះគុណចម្រើនពរខ្ញុំក៏សល់ខ្ញុំរើនពរខ្ញុំជើញ5នាទីខ្ញុំទួយសង្ខេបដល់5នាទីដល់5នាទីទៅខ្ញុំត្រឹម2នាទី3នាទីទៅហ្នឹងហើយក៏ទុំអឺអរគុណសាទរនេះពលចាពីគុណអានខមមិនហ្នឹងដាក់ខ្មែរហ្នឹងគាត់ត្រង់ទៅទីតាំងនេះខាងក៏មិនបានគិតថាទាំងអស់ហើយគាត់គាត់ថាទៅតែក្នុងចិត្តគាត់គាត់នឹងថាទាំងអស់គេតែគាត់ថាខ្មែរខ្លះបានមកចំនួនហ្នឹងគាត់ទៅទៅគេគេគាត់កណាត់ចង់លើកចិត្តព្រោះគុណហ្នឹងគេនឹងឯងឆ្លាក់ទៅយើងធ្វើបន់នៅហូតទៅផងតាមប្រសងគេមិនបានបើតែយើងយកទៅផ្សេងយកទៅព្រេងយកទៅអីលក្ខណៈនេះគាត់ជាកំណត់គុំគាត់គេមិនថាបានដល់គាត់មិនបានទេហើយគាត់ណាជាយើងទៅតែធ្វើបបៃនេះយើងធ្វើចង់គាត់អត់ខោអត់អីដែរតែបើតែយើងធ្វើហើយយើងយកមកហូតគាត់យើងវិញនឹងទេវាអត់មានបញ្ហាអីកើតសំខាន់យើងយកបាយទៅប្រគេនព្រះសង្ឃឬក៏ចូលទៅលោកអាចារ្យចាក់អញ្ជើញជីកាជីឲ្យគាត់មានប្រសាទៅអានឹងទៅអាចបានផលតែយើងចង់ទៅហើយទៅបានទៅគាត់គេបានដល់គឺមិនបានថាយើងទីងខោអាវទីងអីអីនោះយកទៅឲ្យគាត់ទៅបានទៅដល់គាត់បានជាបានអីនោះទេអត់មកនិយាយជាអាចតែអាចខ្លាយដែរជាក្លាយជាអររបស់ទឹកដែរបើទៅវាកើតឡើងនៅកងនោះជាអត់ទៅជាទឹកផ្កាអញ្ចឹងទៅអាចខ្លាយទៅជាទឹកអានោះទៅស្រាអញ្ចឹងទៅគាត់បានគាត់មកគាត់ហូបឲ្យហើយនោះទៅអានោះអាចចឹងហើយចូលមិនមានទៅកាយណាជាងបានខលរិះសាខនតារាណា
កបតចុះទីសើទីថសើនឹងមកទីមិនមែនហើយអង្គសើនេះគឺថាខ្លាំងបង្កើនទីថសើនឹងគឺមកសំពុតបរិស័ទបងប្អូនទាំងអស់ជ្រាបញោមកសោះញោមមកកសោះញោមជួយសង្ខេបផងញោមព្រោះកណាកណាខ្ញុំមកសង្ខេបទៅញោមផងព្រោះកម្មវិធីរបស់យើងកណាទៅប្រាប់ផ្នែកបង្គុំនេះបងប្អូនសាធុញោមចម្បានពលានេសាកម្មវិធីខ្លីខ្ញុំមកសុំភ័យទៅផងចម្បានពលាយើងលើកប្រព័ន្ធមកប្រព័ន្ធនេះទៅគឺខ្សែ0ហៅចម្បានពហៅណាស់ផ្នែកបង្គុំគុនចំរានពោញោមខពីខាងណាមកមានឈ្មោះអីដែរកសោទៀតហើយខពីសំពៅលូនទៅអូបានមកពីសំពៅលូនហ្នឹងណាសូមអោយទៅ2នាទីបានហើយក៏ទៅឲ្យទៅឲ្យទៅកសោមកទៅកសោនៅភ្នំពេញក៏មកគឺកសោសំពៅលូនមកតាមក្រោយយើងណាត់គ្នាមកធ្វើមកធ្វើបាបយើងមកយើងធ្វើបាបហ្នឹងហើយចំរានពោអញ្ជើញចុះបងមានពេល3នាទីបង3នាទីបងកណាសូមនិយាយក្រៅទៀតបងតិចទៅតែក្រៅទៅសំខាន់គឺ3នាទីណាគេតែងតែចោទថា LP មិនគួរជាមិនគួរអីចឹងណាឥឡូវកណាចង់និយាយចេះបើសិនជាក្នុងកលក្ខណៈនេះមានច្បាប់អាចចាប់ពួកខូចដាក់គុកបានណារោគភាពខុសរោគភាពត្រូវបាន LP ឈប់ហើយ LP មិនចង់និយាយទេពីព្រោះ LP ចង់តែប្រើពាក្យល្អដែរប៉ុន្តែក្នុងកលក្ខណៈនេះច្បាប់មិនអាចចងពួកខូចបានវាបកកាយលៀបពណ៌លៀបអីចឹងត្រូវតែជេរខ្លះអីខ្លះហើយហើយកណាយល់ថាណាកណាយល់ថាលោកបើសិនជាលោកណាខូចអីចឹងអាចជាអាចអីបានទៅមានទៅទាស់ក៏អីទៅដូចរបស់ក៏ដូចគឺជាលោកដូចអាចជាបានម្ដេចទេហើយកណាដូចជាឃើញព័ត៌មានថ្មីថ្មីនេះដូចជាចាប់ព្រះអង្គនៅចាប់លោកសឹកអង្គនៅវត្តមីសលោកហ្នឹងបើកណាតាមដានទៅធ្លាប់កាច់មូលអលីភីខ្លាំងខ្លាំងហើយមានឯកសារមានអីច្បាស់លាស់មិនមែនជាតែនិយាយព្រាវទេលោកហ្នឹងខូចហើយលោកចិត្តចឹងដាក់ LPJ កន្លងមកហើយមានព័តតាំងថាគាត់ខូចចឹងកណាចង់និយាយតែប៉ុណ្្នឹងទេបាញ់កុំលាហ្នឹងហើយប៉ុណ្្នឹងសាធុបងចំណនពលលៀនៅឯសំពើលូនសំណនពលលៀពីសំពើលូនបាត់ដបងផងដែរដោយសារតែពេលវេលារបស់យើងមិនអាចទទួលញាតិញោមដែលខលចូលមកអត់ដែលទេទៅហៅទូរស័ព្ទមកទៀតទេដូច្នេះយើងសូមផ្អាកប្រពន្ធនេះសម្រាប់ការសម្រាប់ញាតិញោមដែលយើងមិនផ្ដល់ឱកាសឲ្យទៀតទេអញ្ចឹងជាចុងក្រោយកម្មវិធីពរជ័យជីវិតរបស់យើងនៅសល់ពេលប្រហែលជា7 3នាទីអញ្ចឹងលោកបងមានអ្វីជាចំណាប់អារម្មណ៍ឬមួយក៏បើគ្មានទេទៅឲ្យកញ្ញាជាអ្នកមានហ្នឹងហើយឥឡូវសំខាន់ចេះញាតិញោមនៅក្នុងបណ្ដាញសង្គម Facebook ក៏ដោយញាតិញោមដែលកំពុងតែតាមដានស្ដាប់តាមរយៈវិទ្យុក៏ដោយថាតើទី1អាត្មាឲ្យសង្កេតមើលនៅ account Facebook ដែលគេថា JJJ ហ្នឹងណាថាតើ account Facebook ហ្នឹងជា Facebook ពិតប្រាកដឬមួយក៏ជា Facebook คล้ายๆដើម្បីលាបពណ៌សម្រាប់អ្នកដទៃឧទាហរណ៍ថាអាត្មាមិនមែនជាព្រះសង្ឃទេក៏ប៉ុន្តែស្រាប់តែអាត្មាបង្កើតរូបជាព្រះសង្ឃអញ្ចឹងទៅហើយដើរជេរគេជាឯងយើងទៅមួយទៀតអាត្មាជាព្រះសង្ឃដល់ពេលបង្កើត account Facebook คล้ายๆដាក់រូបស្រីស្អាតអីអញ្ចឹងណាឧទាហរណ៍ហើយទៅដើរជេរគេជាឯងលាបពណ៌ឧទាហរណ៍ដាក់ឈ្មោះថាស្រីស្អាត LDP ឧទាហរណ៍អញ្ចឹងឯងណាញាតិញោមហ្នឹងហើយដល់ពេលយើងអត់ទាន់បានឃើញនៅស្គាល់ account Facebook នឹងពិតប្រកបទេយើងទៅលាបពណ៌យើងទៅវាយបហាថាឲ្យទៅ LDP ដឹងទៅ J LDP ដឹងទៅ J វាអត់សំខាន់ថា LDP J ឬមួយក៏ LDP អត់ J ទេញាតិញោមមើលហេតុអ្វីបានជាគេជេរអាត្មានៅតែមានសង្ឃដីកាដដែលឲ្យញាតិញោមបានយល់អំពីថាមូលហេតុអ្វីដែលនាំឲ្យគេជេរអាត្មាប្រៀបធៀបលើកតាំងពីដំបូងមកម្លេះថាបថៅពូថៅហេតុអ្វីបានជាគេបង្កើតពូថៅមកថាសម្រាប់ពូអោថាសម្រាប់កាប់
ពូថៅសម្រាប់កាប់ហើយចោះបើពូថៅសម្រាប់កាប់គេអាចយកពូថៅនឹងយកទៅចិតបន្លែបានតែអត់ថាมันបានទេព្រិព្រោះពូថៅមុខវាធំកុំតងន់វាធ្ងន់អញ្ចឹងចិតបន្លែយ៉ាងម៉េចកើតហើយមួយទៀតគេបង្កើតកូនកំបិតមកសម្រាប់តែចិតបន្លែដូចគ្នាអញ្ចឹងដែរការប្រើប្រាស់នៅសម្ដីការប្រើប្រាស់នៅភាសាគឺមានទៅតាមលក្ខណៈសន្តាននៃមនុស្សឧទាហរណ៍ថាមនុស្សខ្លះខូចកាច់មូលលាពណ៌អញ្ចឹងថាតើមនុស្សនឹងភាសាល្អយកកូនកំបិតទៅចិតគឺចិតមិនមុតទេចិតមិនមុតបើគល់ឈើតោះតែយកបន្ថៅទៅដាក់ពូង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 អញ្ចឹងទៅបានមុតបានជ្រះក្អែលខ្មែរយើងវាតល់តែអញ្ចឹងកណ្ដាលហ្នឹងហើយសុំប៉ុណ្ណឹងចាស់ប៉ុណ្ណឹងចាស់ចាស់ហ្នឹងហើយអស់ហើយអស់លីងកណ្ដាលសុំតិចសម្រាប់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតរបស់យើងញាតិញោមកំពុងតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតបងយើងទាំងអ្នកមើលតាមបណ្ដាញសង្គម Facebook ផងដែរកម្មវិធីបងយើងមែនទែនទៅយើងក៏ចង់និយាយពីអ្វីដែលគេមូលបង្កាយយើងអត់ចង់បញ្ជាក់យើងអត់បានបង្ហាញពីកាន់ជើងអ្នកនេះឬក៏នានាការលំអៀងទៅអ្នកនោះទេយើងគ្រាន់តែចង់បើកឱកាសមួយដែរសម្រាប់ការដែលប្រៃដែលបងប្អូនញាតិញោមនឹងលាបពណ៌យើងថាលាបពណ៌គ្នាទៅវិញទៅមកទៅណាអញ្ចឹងឲ្យស្ដាប់មើលទាំងកម្មវិធីយើងលើកឡើងផងទាំងប្រិមិត្តញាតិញោមដែលបានហៅទូរស័ព្ទចូលរួមនឹងផងទាំងញាតិញោមដែលខមមិនចូលផងតើយើងជេរយ៉ាងម៉េចលាបពណ៌យ៉ាងម៉េចអ្នកនរគ្នាដឹងអញ្ចឹងសូមប្រើពាក្យល្អល្អក៏មានការបន្ទោសបន្ទោសគ្នាអីណាព្រោះយើងចង់ជួយគ្នាហើយមកហើយដែលស្អាតនេះមានឈ្មោះបងប្រុសជួងមាសសម្ព័ន្ធអីហ្នឹងគាត់ប្រាពាក្យនៅក្នុង account Facebook មើលទៅការ comment របស់គាត់ហ្នឹងគ្មានលក្ខណៈជាមនុស្សល្អអីទេប៉ុន្តែការប្រើ account Facebook របស់គាត់ហ្នឹងគឺលាបពណ៌អ្នកដតីហើយដល់ពេលអញ្ចឹងយើងពិបាកបែងចែកអញ្ចឹងបានថាឲ្យបែងចែកសិនថាតើ account Facebook ហ្នឹងពិតប្រាកដអត់អញ្ចឹងដោយសារតែកម្មវិធីរបស់យើងគឺដល់មកមែនតើអញ្ចឹងសូមខន្តីអភ័យទោសពីសម្រាប់ញាតិញោមដែលកំពុងតែតាមដានស្ដាប់ផងលឺលោកវ៉ាខាត់យ៉ាងណាសូមញាតិញោមអភ័យទោសសូមអរគុណសូមចម្រើនពរលា